សួស្តីដល់អ្នកហើយនេះគឺជាប្រភេទ Smartwatch series ថ្មីដែលមានឈ្មោះថា Venus Action Classic ដែលខាងក្រុមហ៊ុន Venus គឺទើបតែរុញយកមកឲ្យខ្ញុំក្តៅនេះទេហើយជាប្រភេទនាឡិកា series ថ្មីអញ្ចឹងបើសិនជាអ្នកនរគ្នាដែលជាអ្នកស្រឡាញ់ជាប្រភេទនាឡិកា Smartwatch អូខេគួរតែមើលជាមួយនឹងវីដេអូមួយនេះជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូមួយនេះគឺខ្ញុំចង់មកធ្វើការ unboxing សិនដោយសារតែរបស់ថ្មីគឺយើងត្រូវតែធ្វើការ unboxing អញ្ចឹងណាអូខេអញ្ចឹងទៅលើប្រអប់ក៏ដូចជាការរចនាប្រអប់របស់គេនឹងគឺពិតជាមានអារម្មណ៍ថាស្រស់ស្អាតខ្លាំងមែនទែនហើយទៅលើការ design ជាមួយនឹងកញ្ចក់នាឡិកានៅលើប្រអប់នេះគឺពិតជាស្រស់ស្អាតមែនទែនអូខេអញ្ចឹងឥឡូវយើងធ្វើការ unboxing តែម្ដងដើម្បីកុំឲ្យខាតពេលអូខេអ្នកនរគ្នាគ្រាន់តែធ្វើការបកថង់វាចេញសិនមកបកថង់វាមកចូលមកអ្នកនរគ្នាបន្តមកទៀតគឺយើងធ្វើការវ៉ាវអ្នកនរគ្នាអញ្ចឹងពេលដែលយើងធ្វើការបកប្រអប់មកគឺវាមានមកជាមួយនឹងប្រអប់នេះមួយទៀតអ្នកនរគ្នាអញ្ចឹងអត់ទាន់ឃើញតួឯករបស់យើងទេអ្នកនរគ្នាកុំទាន់ណាទៅណាអូខេឥឡូវយើងធ្វើការ unboxing ប្រអប់នឹងមួយទៀតសិនចង់ដឹងថាក្នុងនឹងមានអ្វីខ្លះអញ្ចឹងណាអូខេអញ្ចឹងនៅក្នុងប្រអប់នេះមានអ្វីខ្លះអ្នកនរគ្នាអាចមើលបានមានមកជាមួយនឹងសភៅណានួមួយខ្សែសាកដែលជាប្រភេទខ្សែគៀបហើយមានមកជាប្រភេទ screen ផងដែរនេះគឺជា screen របស់វាអ្នកនរគ្នាគឺ screen ការពារកញ្ចក់ជាមួយនឹងប្រភេទអីវ៉ាន់នាឡិការបស់យើងណាអូខេឥឡូវយើងចូលទៅដល់តួឯករបស់យើងសិនយើងសុំទុកអានេះមកឡៃសិនអូខេអ្នកនរគ្នាវ៉ាវស្អាតមែនតើអ្នកនរគ្នានេះគឺជាតួឯកនៅក្នុងវីដេអូរបស់យើងឥឡូវនេះអ្នកនរគ្នាគឺពិតជាស្អាតខ្លាំងមែនតើវ៉ាវអ្នកនរគ្នាអញ្ចឹងប្រភេទនាឡិកានេះគឺពិតជាមានរូបរាងស្រស់ស្អាតខ្លាំងមែនទែនអ្វីដែលសំខាន់គឺគេបានបំពាក់មកជាប្រភេទខ្សែស្បែកទៀតអ្នកនរគ្នាហើយទៅលើទំហំ screen ជាមួយនឹងប្រភេទនាឡិកាមួយនេះគឺរហូតដល់ 1.43 អ៊ីងហើយវាមានមកជាមួយនឹងមុខងារហាត់ប្រាណរហូតដល់110មុខជាងមានមកជាមួយនឹងមុខងារវាស់ចង្វាក់បេះដូងផងដែរអ្នកនរគ្នាអូខេអញ្ចឹងទៅលើរូបរាងក៏ដូចជាការ design របស់គេនេះគឺខ្ញុំមើលទៅមានអារម្មណ៍ថាគឺ cool ខ្លាំងមែនទែនហើយប្រភេទនេះគឺមានឈ្មោះថា Venus Action Classic អូខេអញ្ចឹងទៅលើរូបរាងរបស់គេនឹងគឺវាមានលក្ខណៈកាយគ្រាន់បើដែរជាលក្ខណៈបែប action តែម្ដងអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាអាចមើលលេងសិនបានអូខេខ្ញុំស្រឡាញ់មែនតើទៅលើរូបរាងរបស់គេហើយទៅលើការ design របស់គេនៅចំណុចត្រង់ខាងនេះគឺមានមកជាមួយនឹងប៊ូតុង2ប៊ូតុងចុចចូលកម្មវិធីហើយនឹងប៊ូតុងថយហើយមានមកជាមួយនឹងអក្សរពាក្យថា action មួយទៀតអ្នកនរគ្នាគឺពិតជា premium មើលទៅស្រស់ស្អាតខ្លាំងមែនតើអូខេប្រភេទនាឡិកានេះមានមកជាមួយនឹងមុខងារខចេញចូលបានហើយវាក៏មានមកជាមួយនឹងប្រភេទមុខងារដែលអាចបញ្ជាចម្រៀងនៅលើនាឡិការបស់យើងនឹងទៅលើទូរស័ព្ទដៃចាក់ស្ដាប់បានយ៉ាងងាយស្រួលផងដែរអូខេអញ្ចឹងបើសិនជាអ្នកនរគ្នាចង់ដឹងថាប្រភេទនាឡិកាមួយនេះវាមានសមត្ថភាពល្អឬក៏យ៉ាងណាហ្នឹងហើយកុំភ្លេចជួយចុច subscribe នៅក្នុង YouTube Channel របស់ខ្ញុំសម្រាប់ Facebook Page អ្នកនរគ្នាកុំភ្លេចជួយចុច follow សម្រាប់អ្នកថ្មីអូខេអញ្ចឹងទៅលើការ review ពេញគឺខ្ញុំនឹងចេញនៅពេលខាងមុខឆាប់ៗនេះហើយអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនានៅថ្ងៃនេះអ្នកនរគ្នាជួបគ្នាជាមួយនឹងវីដេអូក្រោយស្អាតមែនតើបាយបាយ